ចាអូនឯងប្តីវាហត់តាហត់តាហត់តាអ្នកក្មួយអាប្តីគេប្រពន្ធគេគេមិនទាន់គិតថាប្រពន្ធគេពិបាកអត់នឿយមិនផងហត់ឯងនិយាយហ្នឹងស្រួមស្រួលគេចោតហត់ឯងថាបំបែកបំបាក់បំផុសបំផលប្តីប្រពន្ធគេចាក់ដោប្តីប្រពន្ធគេនិយាយហ្នឹងមិនល្អទេមីងាមានដងល្អអីទេប្រាប់ពូមីងដោយសារតែប្តីហ្នឹងមិនគិតបាននេះខ្ញុំនេះជាអ្នកដតីហើយខ្ញុំឃើញនួននឹងគ្នាវាពិបាកហើយខ្ញុំបារម្ភជាងគេនោះគឺខ្លាចនួននេះនាងអត់មានកូនបើថាធ្វើការមួយថ្ងៃត្រិចត្រុកតិចត្រុកហើយនោះធ្វើដកស្ទង់ស្អែវាខូចសាច់ខូចឈាមទេអស់ហើយមិនដែរទេចាក់ពីដើមកូន8នាក់ពី10នាក់ធ្វើការឡើងហិចអស់ហើយគូខោកុំនន់និយាយរឿងចឹងចឹងអត់ពេកអត់ឲ្យបាក់ទេរ៉ែតមួយហ៎ចាស់ចាស់ពីដើមកូន2 10 3 10តែនេះពូហើយមីងហែកនេះអត់មានខំយកតែស៊ីនួននឹងមួយឯងកុំឲ្យវាបាក់វាបាក់តែប៉ុណ្្នឹងឯងក្រោយឡើងវាលែងបាក់ហើយគេអកចៅទាំងអស់ហ្នឹងឯងចឹងមកថាមាន11ហ្នឹងបាទខ្ញុំចេះនឹកឃើញនោះនេះនាងវាហត់ខ្លាចទៅវាអត់មានកូនមានអីបន្តពូជទៀតណាអត់បារម្ភយកប្តីគេមែនខ្ញុំម៉ែឪខ្ញុំចេះបារម្ភហើយកុំបាច់ចេះហួងហៃហៃហៃមកចាក់ដល់បើមកលេងរាប់អានញាតមិត្តមិត្តភ័ក្ដិនិយាយតែរឿងល្អល្អទៅបានកុំនិយាយរឿងចឹងចឹងពូគេមានសុភ័ក្រមានគុលទៅពូមីងមែនខ្ញុំចាក់រុកអីទេគាត់ខ្ញុំចង់ឲ្យនួននេះនាងល្អនោះទេគិតនឹងក៏វាម្យ៉ាងហ្នឹងគិតនឹងទៅមនុស្សខ្ញុំចឹងវាចឹងណាឲ្យទៅតែឃើញក្មេងៗស្រីៗនឹងគាត់ធ្វើកិច្ចការងាររវល់ខ្ញុំតែងតែបារម្ភហ្នឹងហើយអានេះយល់យល់កតាបកិច្ចរបស់ស្ត្រីល្អហ៎មីងគេមានពូយល់ចិត្តខ្ញុំណែមានណែទេគេហើយឲ្យជួបម៉ាក់ឯងហ៎ជំនួសមកជួបទូងហើយណែទៅទៅពុកទៅដើម្បីជួបមនុស្សស្រីខ្ញុំថោគ្នាទៅធ្វើកិច្ចការងារធ្ងន់ចឹងមិនធ្វើប៉ះពាល់រូបសម្រស់ឲ្យណានេះអីផ្សេងផ្សេងសាច់ខ្លោតបាច់ទេបាច់ទៅបាច់អូនសាច់ខ្លោតយូហ៎អូយបាច់ទៅទេបាច់ទៅទេហត់ណាស់ទៅនេះហ៎នេះទៅនេះតែរងថ្ងៃនេះរងថ្ងៃហ៎ទៅចឹងបើជាងប្តីគេហ្នឹងបែបប្រចាំងខ្លួនស្រឡាញ់ខ្លួនហ្នឹងទេមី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 និយាយចឹងនិយាយចឹងនិយាយអានេះឲ្យយោបល់ល្អសោះវាប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំណែនៅហើយនេះមកជុំជួនអាគាត់ណាអាមិនបាននេះអានឹងប្រចាំងងប់មកនោះគាត់ថ្ងៃមុនគាត់នឹងឲ្យច្បាស់សោះវាថាខ្ញុំលេចកើតលេចកើតខ្ញុំឡើងហ្នឹងហើយតែចឹងឥឡូវហ្នឹងឥឡូវហ្នឹងអូនឯងទៅនេះទេហីទៅនេះមនុស្សវាមានសេចក្តីសុខអើឥឡូវបើទៅនេះចេះឲ្យឲ្យស៊ីនួនមកជុំស្ទូងឯងអានេះកូនវានិយាយក៏ត្រូវដែរតាមប្តីខ្លះតាមប្តីខ្លះតាមប្តីតាមខ្ញុំខ្លះទៅលើឲ្យស៊ីនួនចាំមើលមកជុំស្ទូងហើយអូនក៏វិធានដែររត់ណាបាទមកចេះជួយស្មើបាទឲ្យឲ្យទៅជួយស្ទូងអា4ហាត់តាណាហើយអូនហ្នឹងឲ្យជួយបង្ហើយតិចទៅចឹងបង្ហើយទៅឲ្យស៊ីនួនជុំហ្នឹងយកបល់ល្អកំណត់បល់ល្អក៏ម្យ៉ាងតែឥឡូវមានក៏ប្រោមណាអត់មែនជារឿងខ្ញុំទេចង់តែណាអត់កូនក៏អត់ទៅខ្ញុំគ្រាន់តែជាមនុស្សដែលម្នាក់ដែលយល់ចិត្តមនុស្សស្រីឃើញឯងឃើញមិញចេះឥឡូវមកចេះឃើញអូមកអង្គុយដាក់គូពុកមកចាល់បាល់ហើយមកលើមកកែឯណាជារឿងស្អីណាបងមនុស្សស្រីមនុស្សប្រុសណាមើលប្តីប្រពន្ធណាការងារអ្នកលមុខលបស្រែចំការហើយគិតមើលស្រែចំការហើយដល់បើឲ្យវាឈប់ធ្វើបានណាធ្វើណ៎ជីមីអីនឹងឆុងហើយនេះអត់ទៅទៅខ្ញុំគ្រាន់តែបារម្ភទេដោយសារថាខ្ញុំនេះស្គាល់នួនស្គាល់អញ្ចឹងឃើញនឹងគ្នាទៅវាហត់វានឿយហ៎ចេះហ៎ចេះដឹងសក់ទុកណាខ្លាចហត់ណាស់ប្តីគេមានគេចេះគិតអីយកមកនេះអស់ឲ្យទេដោយសារមិនចេះគិតបាទខ្ញុំនេះទីគិតពីគិតដល់អានិកអូយអានិកក៏គិតដល់ស្ទុះអឺហេងណែអាយកុំនេះគឺមកចេះចង់បន្លាយកាត់អឺហេងមកហេងណាជំនួសបានហេងមកនោះស្រែចិត្តអញវត្តប្រាសាទនេះ
ណងហើយឥឡូវចែកចែកហើយឯងធ្វើអាអាអីអាអាជាកម្មហ្នឹងហើយឃើញទេហើយបានស្អីខ្លះហើយបានអីខ្លះហេតុអាជាកម្មហ្នឹងដល់តែអេអូចពេញខ្លួនអេអូចហើយចាកាប់តែ3អ្នកហ្នឹងឯងខ្នេអឺកាភៀហើយនៅ clean ហើយសេរីហើយទៅទៅ3អ្នកហ្នឹងទៅបែបធ្លាប់ឆ្លាញ់នួនកូនមីងដែរហើយរឿងណែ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 ជួយហើយណែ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 ឌីអូណែណែណែហេមីងនឹងអូហើយខ្ញុំហូបមីដូចអត់ហេញ៉ៅតាហើយមែនហីមើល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 សុំសុំមើលតិចមើលស្អីមើលអីអីដូចខ្ញុំនឹងខ្លាចគាត់អាមីបកចោពីកចោនឹងហ្នឹងមើលសាច់ឈាមមកមើលដែរមើលសាច់ឈាមមកមើលទៅមើលទៅមើលមើលមើលអូតំណងរបស់គេនេះម៉ាច់គេសិនតាមានហ្នឹងតំណងគេអារឹកគេងអារៀនណារៀនអត់សភាអត់ហ្នឹងយាយអាមអាមីនេះគេធ្វើមិនដបងហ៎បងមិនបងអាហាន់បន្លែដាក់ចាននៅដាក់ចានហើយតាមបញ្ជាក់នៅទៅហើយមីមកដាក់ក្នុងចានដាក់ក្នុងចានក្នុងចានហើយដាក់ហើយអាគ្រឿងហ្នឹងពីយ៉ាំដាក់កោអត់ឲ្យលឿននឹងហើយចាក់ទឹកក្តៅចាក់ទឹកក្តៅមិនទៀតចាក់ដល់គ្រប់គ្រប់ហើយមិនទៀតគ្រប់ហើយ3នាទីអីហ្នឹងហើយកោកោសាច់ទន់ហើយស៊ីទៅអូរបស់គេមែនអើហេហេមិនចាំហ៊ីអាយចឹងឲ្យល្ងងចឹងឲ្យក្មេងបោកខ្លួនសមហីនេះមែនបោកគេវាមើលចរិតឯងតែចិត្តក្រអះស្អីពីណាចិត្តក្រអះឯងអូចឹងហើយក៏មានបានរងថ្ងៃមិនឲ្យសារចិត្តក្នុងមកក្រហ្នឹងឯងបានអន់សល់បានប៉ុណ្ណឹងមែនណាក្រចិត្តក្រអីមានមកចាប់ទៅប៉ុន្តែស្អប់ណាស់អាមនុស្សនាំរឿងមកមិនអាចចេះនិយាយល្អចាំមិនដឹងចរិតវាចឹងហើយនឹងកូនឯងកើតរឿងរាវអត់ប្រយោជន៍វាមិនសំខាន់ទេហេតុនឹងវាសំខាន់នាង3នាក់នោះទេខ្ញុំឈឺមកឯងមែនទេនោមឯងឯងថាគេខ្លាំងខ្លាំងអស់ណាមែនថាឯងថាយ៉ាងហ្នឹងហើយខ្ញុំមិនប្រពន្ធខ្ញុំមិនទាន់លែងគ្នាណាមិនអត់ចេះគិតហ្មងដល់ពេលគេថាឲ្យខ្លាំងវិញធ្វើខ្លួនឯងលើឈាមយល់ហើយម៉ៃលើឈាមមែនឯងអញគ្មានលើឈាមស្អីអញទេតែអញចាញ់ក្រាបគេគេនិយាយមកអញខ្ញុំខ្លាំងខ្លាំងពេកអញ្ចឹងហើយអញគ្មានពាក្យអីតបអញក៏ធ្វើលើឈាមអញ្ចឹងទៅណាហោហើយម៉ៃស្អំទៅកក់ធ្វើចុះអញគេស្អំស្អំទៅល្ងងមែនវៃលោតាណែណែណែជំនួយការគេអីហ្នឹងអង្គរៈគេអីដើមមកគេឃើញថាអញអត់ស្អំតកអញម្នាក់ជាអញ្ចឹងស្អំតកគេមកថាអូអញឈឺមែនហ្មងអាកូនអញវើយដើមឆាវធ្វើឯងញ៉ាំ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 ងមកដូចគាត់បើខ្លាំងណាស់តើនុកមិនចង់ទូខ្ញុំអីម៉េចមកវិញខ្ញុំមិនមើលឯណោះមើលកូនឃើញទេមែនអត់ធ្វើខ្លួនធ្វើអីធ្វើកូនដូចអញយកមានឃើញអាណាមកហៅធៀបការធៀបប៉ុនអីផងជប់លៀងផងឯងធ្វើខ្លួនទៅណាខ្លួនអូខ្ញុំលេងខ្វល់ទៅពុកខ្ញុំមិនដឹងឯងសំខាន់ឥឡូវខ្ញុំដឹងតែស្អាតទេត្រូវឯកូនមិនចាំបាច់តែធ្វើខ្លួនទៅការទៅប៉ុនឯណាចាំបាច់ធ្វើខ្លួនឯងវាដឹងតែស្អាតហើយតែចំណុចខ្លះវាលើសប៉ុនហ្នឹងលើសកូនប្របាក់ចិត្តវាធ្វើខ្លួនស្អាតម្ដងទៅវាថៃលើសទៅលើពីណាខ្វះមកលើពីណាកូនយើងដដែលហ្នឹងវាចឹងហើយប៉ុន្តែគាត់ថាយើងគិតមើលដាក់គេចោតណាគេថាយើងមានណេះមាននោះសំខាន់វាជាក់ស្ដែងមានមិនមានធម្មតាទេហើយឡើយគិតមិនប្រពន្ធហ្នឹងគិតតែពីរឿងគោយន្តចង់បានគោយន្តចាស់ឲ្យគិតមិនចុះម៉ែថាម៉ែមាន4ដលឹងហ៎Ooh!
យហើយឃើញអញមាន4តឡាំងនៅមួយគ្នាយូរហើយមិនក៏មិនដឹងអីចឹងជុំឯងនិយាយខ្លួនឯងតើអញចេះថាថាទៅសូមមកខ្ញុំធ្វើមិនចឹងយកឲ្យឯងដឹងទេធ្វើមិនធ្វើទៅលែងគ្នាក៏លែងទៅម៉ាក់មិនទាំងចុះឲ្យតាស៊ីវិលផងក៏ខ្វល់ខ្វាយច្រើនមែនទេវៃអូយលែងលែងស្រួលស្រួលមែនឥឡូវនឹងណែអោប្រាប់កូនឯងនិយាយមកទេទៅសួរសុកទុកអីវាខ្លះទៅអើយឯងអើយកុំតែគេនឹងខលមកហើយយើងទេសំមិនម៉ែសំអឺសំតាតជូតចាញ់ទៅសំលោកចាញ់មិនពុកខ្ញុំគូលើកដំបងហ្នឹងហើយអើអើចិត្តចិត្តចិត្តបានស្អាតមែនតើណាកូនអើសារ៉េក៏ទៅទីនោះខ្ញុំគិតថាកូនតាផ្លោយើងជ្រុយហ្នឹងមិនចាប់ដើមដើរតួលេងហ៊ីអីមានណាគេនិយាយនឹកគិតអីដល់ថ្នាក់ហ្នឹងណែអើអើអើថែមកូនថែមអឺដាក់ចឹងឲ្យវែងទីទីស្អាតម៉ែទីក៏កូនទៀងទៀងដាក់ទៀងទៀងដល់កុំជាកូនទៀងដល់កុំជាហ្នឹងចឹងចឹងចឹងអឺអញ្ចឹងកុំមើលហើយហើយហើយដាក់អារោមរោមឆ្វាច់ឆ្វាច់ឆ្វាច់លើមកអូហ្នឹងហ្នឹងសម្លាញ់គេអាហ្នឹងអើដោយអន្ត្រីចាប់ទុនសាយពុកគេមានចង់ឲ្យកូនស្អាតគេស្អាតហើយណោះម៉ែស្អាតជុលវាស្អាតជុលជុលឯងមកពីកុំមធ្វើខ្លួនស្មានតែបានខ្ញុំហីយាយជួយម៉ែអីម៉ែដឹងថាមូលហេតុមកពីអីអត់មកពីអីខ្ញុំថាមូលហេតុមកពី3នាក់ហ្នឹងហ្មង3នាក់ហ្នឹងអ្នកនាំរឿងដល់ពួកខ្ញុំខ្ញុំប្រាប់ហើយថាកុំអោយខ្សែគប់មួយមិន3នាក់ហ្នឹងមានលើជីវតោមកមកគេគេងើបងើហ្នឹងឥឡូវអញ្ចឹងមែនអាហ្នឹងរឿងបងប្រពន្ធហ្នឹងទេម៉ែស្អីខ្ញុំទៅរក3នាក់ហ្នឹងហ្មងខ្ញុំទៅវាមានម្ដងហើយទៅ3នាក់ហ្នឹងទៅស្អីហាទៅរឿងផងធ្វើស្អីគេមកពីប្រពន្ធខ្លួនឯងនេះទៅជាស្រាលហ្នឹងណាបានណាម៉ែខ្ញុំលាទៀះខ្ញុំវិញណាអាយចង់ទៅផ្ទះគេទៅស្អីទុកឲ្យគេមករកយើងវិញបានល្អណែស្ដាប់ម៉ែណាមនុស្សស្រីវាគ្មានតែប្រមាណទេបាត់ឯងគឺវាមកតាមហើយធ្វើឲ្យវាឆ្លៃឆ្នោផងម៉ែម៉ែគេកំពុងខឹងយើងគេណាមករករឹកយករកមកថាយើងហ្នឹងម៉ែខ្ញុំគិតថាគេមកហៅទេណែហើយជឿម៉ែម៉ែមនុស្សស្រីដូចគ្នាតែម៉ែនិយាយមិនខ្មិចគឺអញ្ចឹងឲ្យវាមិនដែលខុសគ្នាទេចិត្តស្រីហ៎ម៉ែអីជុំមនុស្សប្រុសពេលដែលយើងខាងប្រពន្ធយើងទៅរកប្រពន្ធវិញអត់ទៅលួងប្រពន្ធវិញអត់អេមនុស្សប្រុសអញ្ចឹងហីត្រូវតាមអត់តាមវស្រីសុំតូនមនុស្សស្រីអញ្ចឹងបានវាត្រូវចុះពុកអើពុកម៉ែដេញទៅមិនឃើញពុកមកវិញអញ្ចឹងអញដឹងដែរដឹងមិនកាលនោះដេញចិត្តទៅបាត់ឈឹងដល់លើអត់ឃើញមកវិញផងទៅដល់វិញខ្ញុំចុះអាឥឡូវធ្វើខ្លួននេះក៏ធ្វើតែចេះវាកំដាច់ណាសាគុណវាក៏វាមិនទាន់ដល់ដំណាក់កាលអេនេះទេតែទៅប្តីឯងសួរសុខទុក្ខអីនេះទៅកូនវាអ្មិចអីអ្មិចហើយដូចម្ដាយនោះរឿងលឺឈាមលឺអីផងប្រវកៀងអាបេះដូងនឹងអូខ្ញុំមិនទៅទេទៅពុកកូនអាពុកប្រាប់ឲ្យទេទៅប្តីស្រឡក់ឲ្យខាងឈូសក្របភ្នែកមកគេមិនពេញចិត្តវាអញ្ចឹងហើយអូមិនឈូសគ្នាពុកមិនទេទៅក៏បានដែរឯងចេញមករបៀបចរិតចឹងអឺម៉ែប្រពន្ធខ្ញុំទេមកកុំលើកកុំលើកហែងកុំលើកហែងទៅហ៊ានលើកហែងថោកអូថោកកុំលើកអឺម៉ែអញថាកុំអោលើកអោបងមកគេមិនលើកផងនេះចូលហើយគេមិនតឹងលើកផងនេះដងទៀតទៅ
ទុកធៀបម្ដងទៀតអានេះម៉ែនិយាយអត់ចេះស្ដាប់មែនវិញណែទៀតណាគេមិនលើកផងម៉ែឯងចុចដងមកឯងចុចដងឯងមើលខ្ញុំចុចមើលវាមិនខ្មិចតិចតិចឡងនឹងមិនខ្មិចទៅទៅក្រដាស់វាទូសាប់មើលលេខអផនណាកូនលេខប្រមាណឲ្យម៉ែតិចមើលលេខគាត់ខ្ញុំសាប់ឲ្យម៉ែហាយតើម៉ែទេទៅចុចទូសាប់អើចុចទៅអាចេញអាចេញសញ្ញាមីក្រូអផនកូនភាសាខ្ញុំលេខលូតលេខមកឥឡូវដូចហៅកាអូខេហ្នឹងហើម៉ែអឺម៉ែខ្មៃខ្ញុំទេមកហោះម៉ែខ្មៃម្ដងម៉ែខ្មៃក៏ដោយអញប្រាប់ថាកុំអោយលើកតែលើកថោកអោយទុកឲ្យគេមកអង្វរយើងហីហើយធ្វើម៉េចទៅចឹងម៉ែអញថាមនុស្សផងថាឲ្យខ្លៃខ្ញុំកុំលើកកុំលើកអីសោះគេតែអស់ចិត្តយើងលើកគេឈប់អាជឿអញទៅនឹងឃើញឯងឃើញគេមកអង្វរយើងឯងឃើញឯងមិនចឹងអត់លើកអត់អីចឹងអូតិចតិចតឡងក្រាំងបេះដូងយឹកម៉ៃវិញអត់មិនទៅនេះកូនហើយជុំមិនកូនចឹងជួយបងធៀបបងធៀបអត់មិនទេឯងអត់លើកអត់អីទេអុយចេះទុកខ្ញុំចុចម្ដងចុចមកចុចឯងមិនសឹងមិនយើងតែធាក់តែធើកវាខ្វះជាតិទឹកណាអារម្មណ៍សើល្អនេះដាក់អាប៉ុកការធ្វើនេះទៅហូបទៅយកនេះគីឡូគីមានណែគេរៀបចំស្អីខនសឺតមុខនេះមិនបាច់គួសមមួយខ្ញុំពេកទេល្អតែពីមុនមកបានហើយឥឡូវគឺចាស់ទុំវិញល្មមហ្មងចេះមកសួរមកយ៉ាងណាដាក់ភ្លាមចុចភ្លាមចូលភ្លាមហ៎តែចេះដែរខ្ញុំទៅហើមធំមកសួរខ្ញុំបានអីមិនចេះត្រូវនេះមិនទេឯងយូរទៅដល់នោះនេះទៀតឲ្យក្មេកម្ដងម៉ែឲ្យក្មេកចុះម្ដងអូយអ្នកអញថាអីកុំភ័យឲ្យក្មេកកដោដាក់ចុះទៅដាក់ចុះទៅកុំលើកអាប៉ែណោះគ្រាន់អាណាក់អញសុំណោះណាធ្វើឲ្យខ្លៃណោជឿអញហើយស្ដាប់ម៉ែអត់អញម៉ែហ្អីដាក់សន្ទុះសាប់ចុះម៉ែអូយគេទៅមក3នេះឲ្យម៉ែឲ្យលើកទៀតអញអាណាម៉ែអាណាកូនលើហ្នឹងហាហើយស្រឡាញ់គេជាងស្រឡាញ់អញទៅដាក់ទូសាប់ចុះចុះនេះមកចេះខ្លាំងលើកទៀតគេមិនលើកទេប៉ុកឥឡូវម៉ៃលើកទូសាប់ក៏បានហើយចឹងម៉ែតែខ្ញុំទៅតែរក3នាក់ហ្នឹងទេអញខ្វាត់ទេទៅរកអីរកទៅតែកុំព្រមអំពើហឹង្សាលើគេអញប្រាប់ហើយនោះស្រីអើមើលអាកខ្វាន់អញផ្លិចសួរអង្កាត់ពីមុនហើយរៀបការនេះហើយមានតែពាក់ពន់ស្រឡាញ់គ្នាស្នេហាគ្នាមួយពួកមាន3គ្រឿងហ្នឹងអត់ហាណែហាគ្នាអត់មានអូយប្រអងហើយប្រអងប្រអងហើយប្រអងហេតុអីបានតែប្រអងណែវែងឆ្ងាយខ្លាំងម៉េចហាអើយម៉ាចូលអាណាទៅដឹងម៉ែឬមិនមុនឥឡូវខ្ញុំមានពួនមានអីទេតាមានអីទៀតហើយមិនដឹងមនុស្សអីមនុស្សអាក្រក់មនុស្សសំរឿងអញ្ចឹងគេចេះលើកយកហេតុផលទីជួយមកគុំឲ្យបានជារឿងហ្នឹងអើយអញលើកឈាមទៀតអូលើកឈាមទៀតលោកអើយលោកអើយរំបានយូរទៅលោកអើយប្រេងទៀតណាឯងប្រេងស្អីអញលើកឈាមមែនណាអាកូនឯងបកកើតហ្នឹងក៏វាអញ្ចឹងដែរវាមើលម៉ែវាក្នុងខ្លួនអាក្រក់ទាំងអស់ហើយមកគេអាគេមិនលើកនេះក៏លោកម៉ែលើកហ្នឹងហើយបើកូនមិនលើកទេម៉ែលើកទៅតែខ្ញុំថាម៉ែអត់ស្រួលហើយណាតែគាត់មិនទៅនេះព្យាយាមគាត់ស្អីអត់លើកទៀតហើយ
ណាលើកលើកមិនខ្វល់តែយើងវាបារម្ភព្រោះយើងហ្នឹងតាយើងតាដូចមកសឡុតយើងអញ្ចឹងយើងគាត់តែលាំងទៅវិញយកវប់ទៅចង់ក្រាំងឲ្យដងសង្ស័យមានបញ្ហាមិនទៅមើលផ្លែឲ្យអូនទៅមើលកូនឯងទៅមើលតើទេខ្ញុំតើទៅពកខ្ញុំរវល់ធ្វើខ្លួនណាធ្វើឲ្យស្អាតមើលកូនអញ្ចឹងឯងថតមកប៉ុសអីពីប៉ុសអីទុកគ្រាន់ទុកទីអនុស្សាវរីយ៍អញ្ចឹងអើយខ្ញុំមិនទៅទេតើតែឯងតើអើគួកូនគួអញ្ចឹងចេះចេះបើតាមយុបល់បល់ពុកណាគាត់អាចទាញទាញអាឆ្លែស្ដាប់មកជាប់គ្នាហ្មងមកឲ្យជាប់គ្នាហ្មងអានឹងមើលទៅវាស្អាតដូចអាផ្លូវក្រវ៉ាត់ក្រុងបានមកពុកក៏ពុកឯងយកបល់ល្អតែកំណត់អាក្រក់ពេកចាយហ្មងពុកឲ្យកូនជូគូចៅមកចូលគ្នាអើញ៉ៃលេងសើចលេងសើចញ៉ៃឯងមានបាននាំកូនទៅចុះអតាស៊ីវិលទេអឺនៅអត់ទាន់បានចុះអីទេនេះមៅនៅទេអីអត់ចុះអីតាសវលហ្នឹងម៉ែស្រួលលែងលះគ្នាស្រួលប៉ិតមិនដៃលែងដល់ច្បាស់ទៀតកុំដល់លើថាលឿនពេកកូនជឿអើទៅវាលឿនពេកវាបាក់ណាស់ណាយើងធ្វើអីក៏ដោយយើងថាចាប់គេថាហត់ទឹកឲ្យសម្លឹងកាពេលដែលចាប់ច ਵਾ ក្រាកមកនោះគឺសម្លឹងត្រោយតែទឹះដៅវាទៅចំគូដៅដែរអត់ខ្លាចអាប្រែទៅដល់ចូលពាក់កណ្ដាលផ្លូវអាភ្ជុះមកពាក់កណ្ដាលទឹកក៏ពាក់កណ្ដាលទលេពាក់កណ្ដាលសមុទ្រដល់វាបាក់អាចទៅគិតដល់កូនយ៉ាលักមួយម៉ាន់ឡักលัก1500ប៉ែមកដឹងអីខ្ញុំទំយកមកលក់ថ្ងៃហ្នឹងដែរហើយបើទិញបានឲ្យបោកម៉ែបោកក្បិតមានចិត្តទៅបងក្បិតខ្ញុំមានតាអូចិត្តក្បត់មកឆ្ងាញ់បោកទៅបានវាឆ្ងាញ់ទៅនៅចកាវាធម្មជាតិចិត្តក្បត់វាមិនឆ្ងាញ់ទេហ្នឹងស្រីចិត្តបាយចង់ហូបចិត្តក៏ចិត្តតែហូបបោកក៏បោកទេតែជាពីក្បាលខ្ញុំហេហេស្គាល់ខ្ញុំហ៎អ្នកគេស្គាល់ខ្ញុំអត់អត់ហ៎ស្គាល់ខ្ញុំហ៎ណ៎អត់ដែរស្គាល់ស្គាល់ខ្ញុំអត់ចុះអត់ទេខ្ញុំមិនដៃយកចិត្តទុកដាក់ខ្ញុំខ្វល់តែរឿងលក់អូខ្ញុំលក់ដូរទេអត់ល្បីសោះហ្មងឯងអត់អីល្បីខ្ញុំស្គាល់តែតារាអឡូមីងចាហើយមកចៃអីចាប់បាត់ទៅពេទ្យដែរទៅមិញអាចចង់ដឹងមូលហេតុអីគេអាមូលហេតុហ្នឹងដោយសារតែមិនស្គាល់ខ្ញុំហ្នឹងមនុស្សស្គាល់គ្នាសោះហ្នឹងនៅភូមិជាប់គ្នាសួរថាស្គាល់អីវាថាអត់ស្គាល់ខ្ញុំប្រហែលថ្ងៃឥឡូវប្រហែលថ្ងៃខ្ញុំចាញ់លុយបានអីចឹងហ្នឹងឯងមិនស្គាល់ឯងមិនស្គាល់គឺអញ្ចឹងបងបែងភីឯងខ្ញុំភីហ្នឹងឯងអូស្គាល់តើបងឯងពុភាមានទៅពេជ្រពលមានខាំងខាំងពលលុកដូរលុកអីពេកចាំទៅចាំអានេះនេះគូខ្វះគិតលុកដូរព្រើពេកអីវ៉ាន់ជ្រើនោះបងបើបងណាត់ហ៎ណាត់ណាបាទណាត់ណាបែរហ្នឹងណាត់ទេណាត់ណាណាត់នេះណូណាត់ណាណាត់ណាបើមិនណាត់នេះអាបើនេះហ្នឹងហ្នឹងហើយនេះអានេះហ្នឹងហ្នឹងហើយតែបែរលៀនហ្នឹង
បងលៀនម៉េចបាទនិយាយឲ្យច្បាស់មើលបាយឈ្មោះលៀននិយាយម្ដងទៀតឲ្យច្បាស់ឈ្មោះអីបងលៀនតែបាយមកទៅចឹងហើយបើបើមិនលៀនឈ្មោះអីគេស្គាល់ដែរតែខ្ញុំភ្លេចភ្លេចអូយកុំខ្វល់រឿងលៀនមិនលៀនហ្នឹងហើយលៀនច្បាស់ហ่าនេះមើលឡើងបន្តិចមើលទុំមកអែមចង់ឯងតោះឡានអ្នកបោកហ្នឹងអូលីនបោកហ្នឹងអូយអូយអូលីនចាំមកជួបស្គាល់ឈ្មោះហ่าមកឡើយធ្វើមកលឹកតែមកលីនហ្មងអូយតុំម៉ែលឹកហ្នឹងតុំម៉ែអូវាយចង់ឲ្យជួបអត់ទេណែខ្នែនោះបោកមកចេះមើលក្បាលអាចយហ៎អូយពុកឯងអ្នកចាំមកមិនអញចាប់ជាប់អូយវាយឈ្មោះលៀនច្បាស់ហើយហ្នឹងឯងបាទមើលមកលឹកហើយបាទហើយអើយស្គាល់ឯងក្បាលហ្នឹងមើលលឹកមកទុំអត់ទុំដែរនោះក្ហមអាទុំមកមកក្ហមក្បាលឲ្យយ៉ាងមីអីឈាមមីអីហើយមិនឡងរើសមកទៀតបាទទៅចេះនេះទៀតអាក្ហមណាមើលអែមហ៎មើលទៅហ៎ស្ទើរដល់ណាអឺហូបសាប់ផងណាសាប់មិនទៅណាអឺមកសាប់មួយមើលអូយើងមើលណាងាប់បាននេះពោហ្នឹងមើលតិចនេះហើយតិចស្អីក៏ហៅមកលឹកឡើងពោអឺឡើងពោហ្មងអើនេះយើងជួងមើលងាប់អញណាមើលហើយលឹកចឹងគួរអីឡើងឡើងជូឡើងខ្លួនឃ្លៀងឲ្យបងមកដល់មកដល់ដល់មកឡើងឡើងជូមកមកហាឡកយកស្អីមកសាប់សាប់ចឹងស៊ីងកើតហ្មងនេះលក់មកអីបងដល់ឡើងហ្មងមកលុយយ៉ាប់ហ្មងរត់តស៊ីមិនចុំកើតទេហ៎អានេះគូហ៊ុនលក់ឡកចឹងមកអាហ្នឹងកាក់ក៏ហោមចាក់ខួរក៏ហោមខ្លាំងបើជីជូអីលក់លក់មិញលក់លក់លក់ចឹងនិយាយអំពិលលក់មិញអំពិលលក់បាទបើលក់មិញអស់ម៉ាន10000នេះមិញ10000 15500 បាទពិលលក់ហ៎បាទម៉ាន10500 1500ស្អីគេលក់សៀកកៅខ្លួនហ្នឹងម៉ាន់លក់ម៉ាន់លក់ម៉ាន់លក់ពិលលក់លក់មិញម៉ាន់ពិលលក់ពិលលក់10500ហ៎15000ណាម៉ាន់អលក់អលក់ម៉ាន់សៀកកៅផងហ្នឹងឲ្យ15000ម៉ាន់អត់អីទេចាំខ្ញុំប្រាប់វាឲ្យគេដូរវិញអត់អីទេមិនបាននិយាយអញ្ចឹងវាអត់ត្រូវអត់អីទេបាទ7លក្ខឯងបាទ7លក្ខ7លក្ខ90 90 7លក្ខតែខ្ញុំមើលវាមកខ្ញុំប្រាប់វាថាខ្ញុំប្រាប់វាដែរហ្នឹងថាឲ្យខ្ញុំយកនេះក៏យកអាលក្ខល្អល្អហើយយកលក់ល្អមកយកអាល្អមកអញ្ចឹងមែនល្អអញ្ចឹងហ៎អញ្ចឹងចាំនេះយកអស់អុយអញ្ចឹងមែនថាខ្ញុំយកអស់អុយគេជេរគេរោរឿងខ្ញុំមក